បើបានទៅដល់ទឹកដីកែបហើយមិនគួររំលងតំបន់ទេសចរនៅក្បែរព្រំដែនចំនួន4កន្លែងទៀតដែលមានទេសភាពស្អាតមិនចាញ់រមណីយដ្ឋានភ្នំកំពង់ត្រាចប៉ុន្មានដែរកំពតកែបកាន់តែមានសក្តានុពលទេសចរខ្លាំងសម្បីតែតំបន់ទេសចរក្បែរព្រំដែនកម្ពុជាវៀតណាមពិសេសសមាគមទេសចរភ្នំទឹកធំដែលជាតំបន់ទេសចរភ្នំមួយស្រដៀងគ្នាទៅនឹងរមណីយដ្ឋានភ្នំកំពង់ត្រាចដែរនិងកំពុងក្លាយជាទីពេញនិយមសម្រាប់ទេសចរជាតិដោយឡែកតំបន់ទេសចរផ្សេងទៀតដែលនៅក្បែរនឹងព្រំដែននេះដែររួមមានឆ្នេរអង្កោលតំបន់ការពារទេសចរអន្លង់ព្រីងដែលនៅក្បែរព្រំដែនគោកនិងកោះអាងសេះដែលនៅកៀកព្រំដែនទឹកដូចនេះសូមលើកយកតំបន់ទេសចរ4កន្លែងចម្ងាយតែប្រមាណជាជាង11គីឡូម៉ែត្រពីព្រំដែនកម្ពុជាវៀតណាមមួយសមាគមទេសចរភ្នំទឹកធំចម្ងាយតែប្រមាណ18គីឡូម៉ែត្រពីផ្សារកំពង់ត្រាចឬជាង5គីឡូម៉ែត្រពីច្រកអន្តរជាតិប្រចាំព្រំដែនកម្ពុជាវៀតណាមសមាគមទេសចរនេះកំពុងបង្អួតទេសភាពដ៏ស្រស់ត្រកាលនៅរដូវភ្លៀងធ្លាក់នេះជាមួយនឹងរុក្ខជាតិដុះបៃតងខ្ចីហ៊ុំព័ទ្ធដោយវាលទឹកថ្លាឆ្វេងអមដោយចន្ទដាវឈើដ៏វែងស្រលឹងព័ទ្ធភ្នំមកកាន់ទីនេះទេសចរមិនត្រឹមតែអាចគយគន់ទេសភាពប៉ុណ្ណោះទេនៅអាចជិះទូកកំសាន្តក្នុងល្អាងភ្នំថែមទៀតផងពីតំបន់ការពារទេសចរអន្លង់ព្រីងបើចេញពីសមាគមទេសចរភ្នំទឹកធំទេសចរអាចបន្តដំណើរជាង8គីឡូម៉ែត្រទៀតទៅកាន់តំបន់ការពារទេសភាពអន្លង់ព្រីងដែលត្រូវបានទទួលស្គាល់ថាជាតំបន់នៃបណ្ដាផ្លូវហោះហើរសត្វស្លាបអាស៊ីខាងកើតអូស្ត្រាលីលើផ្ទៃដីប្រមាណ217ហិកតាស្ថិតក្នុងស្រុកកំពង់ត្រាចខេត្តកំពតតំបន់នេះបានផ្ដល់ជាទីជម្រកនិងប្រភពចំណីដ៏សំខាន់សម្រាប់សត្វស្លាបសន្តពវេសជាច្រើនប្រភេទពិសេសសត្វក្រៀលសត្វខ្វែកសមុទ្រស្លាបស្លូតសទាព្រៃក្បាលស្លូតសលក្ខណៈជាទូទៅពពុះវាមកដល់តំបន់ដីសើមនេះក្នុងអំឡុងខែធ្នូដើម្បីរកចំណីហើយនឹងធ្វើការផ្លាស់ទីទៅកាន់ទីតាំងពងកូនដើម្បីបន្តពូជវិញនៅដើមខែឧសភាកោះអាងសេះជាដែនកោះអភិរក្សមួយរបស់កម្ពុជាស្ថិតក្នុងតំបន់គ្រប់គ្រងជលផលនៃប្រជុំកោះពោនិងកោះទន្សាយចម្ងាយប្រមាណ13គីឡូម៉ែត្រពីក្រុងកែបហ៊ុំព័ទ្ធដោយព្រៃឈើខៀវស្រងាត់ទឹកសមុទ្រថ្លាឆ្វេងនិងគ្រួសតូចៗចម្រុះពណ៌គ្នាសម្រាប់សកម្មភាពកំសាន្តនៅទីនេះទេសចរអាចមុជទឹកមើលជីវៈចម្រុះជាច្រើនប្រភេទនៅបាតសមុទ្រក្រាលក្របដោយផ្កាថ្មដែលមានរូបរាងប្លែកៗត្រីចម្រុះពណ៌ខ្សោតសមុទ្រឬសេះសមុទ្រជាដើមសម្រាប់ដំណើរកំសាន្តមកកាន់ទីនេះទេសចរត្រូវធ្វើដំណើរដោយទូករបស់ប្រជាពលរដ្ឋពីក្រុងកែបដោយប្រើពេលប្រមាណពី40នាទីទៅ1ម៉ោងអាស្រ័យទៅតាមអាកាសធាតុពិសេសត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅរដូវធ្លាក់ភ្លៀងនេះឆ្នេរអង្កោលជាឆ្នេរជាតិថ្មីមួយលើទឹកដីនៃភូមិអង្កោលឃុំអង្កោលស្រុកដំណាក់ចង្អើខេត្តកែបដែលទើបមានការអភិវឌ្ឍថ្មីៗនេះដោយបានអូសទាញទេសចរជាតិមកកំសាន្តច្រើនកន្លែងទេសចរមួយនេះមានចម្ងាយតែជាង12គីឡូម៉ែត្រពីក្រុងកែបនិងប្រមាណជា11គីឡូម៉ែត្រទៅកាន់ច្រកអន្តរជាតិប្រចាំព្រំដែនកម្ពុជាវៀតណាមសម្រាប់ការកំសាន្តនៅតំបន់ឆ្នេរនេះទេសចរអាចកំមងម្ហូបទទួលទានបាននិងអាចស្វែងរកការសម្រាកនៅផ្ទះលំហែក្បែរនោះឬបោះតង់នៅមាត់ឆ្នេរលំហែកាយនិងអាចចាប់បង្គាចាប់មឹកបានដោយមិនបាច់ឆ្លងទៅតំបន់កោះថែមទៀតផង។